put something before something to put something before something មានន័យថាឲ្យតម្លៃអ្វីមួយសំខាន់ជាងអ្វីមួយសំខាន់ជាងនរណាម្នាក់ពាក្យ something អ្វីមួយពាក្យ somebody នរណាម្នាក់វាជាប្រភេទ phrasal verb ប៉ុន្តែពេលនេះយើងប្រើវាជាលក្ខណៈ structure សំណង់ប្រយោគណា put something before somebody អញ្ចឹងពាក្យ put ដាក់ពាក្យ before នឹងពីខាងមុខឬក៏មុនបើយើងប្រែតាមន័យត្រង់វាក៏ត្រូវដែរដាក់អីមួយមុនរបស់អីមួយទៀតមានន័យថាគិតរឿងអីមួយមុនរបស់អីមួយគឺមានន័យថាយើងចាត់ទុកវាសំខាន់ជាងនរណាម្នាក់សំខាន់ជាងអីមួយណា to give more attention to one thing than another because you think it is more important to give more attention មានន័យថាផ្ដល់ការយកចិត្តទុកដាក់ to give more attention មានន័យផ្ដល់ការយកចិត្តទុកដាក់ one thing ទៅលើរឿងមួយទៅលើវត្ថុមួយ than another ជាងវត្ថុមួយផ្សេងទៀត because you think ពីព្រោះអ្នកគិតថា it is more important វាគឺសំខាន់ជាងអញ្ចឹង more important គឺសំខាន់ជាង I never put my work before my family I never នោះមកពីពាក្យ I had never ជា past perfect ទេ I had never put my work ខ្ញុំមិនដែលដាក់ការងាររបស់ខ្ញុំនឹងសំខាន់ជាងគ្រួសារខ្ញុំទេចង់និយាយអញ្ចឹងណាប្រែថាខ្ញុំមិនដែលឲ្យតម្លៃការងារខ្ញុំនឹងគឺសំខាន់ជាងគ្រួសារខ្ញុំទេអញ្ចឹង I never put my work នេះ my work ការងាររបស់ខ្ញុំ before my family ប្រែគ្រួសារខ្ញុំណាអញ្ចឹង put អីមួយ before អីមួយគឺមានន័យឲ្យតម្លៃអីមួយឬក៏ផ្ដល់ការយកចិត្តទុកដាក់អីមួយជាងអ្វីមួយផ្សេងទៀត She often puts her husband before her children She often នាងជាញឹកញាប់ put her husband មានន័យថាឲ្យតម្លៃប្តីរបស់នាងជាងកូនរបស់នាងអញ្ចឹង children ពេលហ្នឹងប្រែថាកូនអញ្ចឹង she often puts នាងជាញឹកញាប់ put her husband មានន័យប្តីរបស់នាង before her children សំខាន់ជាងកូនរបស់នាងអូខេអញ្ចឹង put អីមួយ before អីមួយគឺចាត់ទុកអីមួយឬក៏ឲ្យតម្លៃអីមួយជាងអ្វីមួយផ្សេង The selfish man always put himself before the other people The selfish man គេថាមនុស្សអាត្មានិយមអញ្ចឹងពាក្យ selfish ហ្នឹងគឺអាត្មានិយមគិតតែពីប្រយោជន៍តខ្លួនណា man ហ្នឹងមនុស្សឬក៏បរិសុទ្ធអញ្ចឹងបរិសុទ្ធផ្ទាល់បរិសុទ្ធអាត្មានិយមឬក៏យើងនិយាយគេប្រែទូទៅគេថាមនុស្សអាត្មានិយម The selfish man always ជាញឹកញាប់ put himself ចាត់ទុកខ្លួនគាត់ហ្នឹង before the other people សំខាន់ជាងមនុស្សដទៃមានន័យថាគាត់ឲ្យតម្លៃខ្លួនគាត់ជាងមនុស្សដទៃអូខេ Don't put money before relationship Don't put money មានន័យថាកុំចាត់ទុកលុយហ្នឹងសំខាន់ជាងមិត្តភាពអញ្ចឹងពាក្យ money លុយ put money before មានន័យថាចាត់ទុកលុយហ្នឹងសំខាន់ជាងអីគេ relationship មិត្តភាពកុំចាត់ទុកលុយសំខាន់ជាងមិត្តភាព Put something behind somebody Put something behind somebody វាជាប្រភេទ phrasal verb ដែរហើយពាក្យនេះគឺគេនិយមប្រើមែនតើណា Put something behind somebody Put something before somebody ហ្នឹងណាអញ្ចឹង put something behind somebody មានន័យថាឈប់គិតពីនរណាម្នាក់ឈប់គិតពីអីមួយណាបំភ្លេចវាចោលអូខេ If you put an unpleasant experience behind you គេថាបើសិនជាអ្នកទុករឿងបាត់ពិសោធន៍ទាំងឡាយដែលវាមិនសប្បាយចិត្ត unpleasant ហ្នឹងមិនសប្បាយចិត្តណាពិបាកចិត្ត unpleasant ហ្នឹងមិនសប្បាយចិត្តពិបាកចិត្តវាមកពីពាក្យ pleasant សប្បាយតែគេថាអាននេះវាជា opposite វាคล้ายទៅជាន័យផ្ទុយគឺមិនសប្បាយចិត្ត If you put an unpleasant experience ប្រសិនបើអ្នកដាក់ឬក៏ចាត់ទុកបទពិសោធន៍បើសិនជាអ្នកទុកបទពិសោធន៍ដែលមិនសប្បាយចិត្តចោលអ្នក behind you ទុកចោលអញ្ចឹង put អីមួយ behind ណាម្នាក់ទុកអីមួយចោលឈប់គិតពីវា You stop thinking about it អ្នកឈប់គិតអំពីវា so that ដូច្នេះ it does not affect your life ដូច្នេះវាមិនមានឥទ្ធិពលឬក៏ជះឥទ្ធិពលទៅលើជីវិតរបស់អ្នកទៀតទេ your life like any divorce it was a painful business
but I put it all behind me now okay គាត់និយាយថា all any divorce គេថាដូចជាការលែងលះដូចជាការលែងលះគ្នាដទៃទៀតដែរអញ្ចឹងពាក្យ divorce ការលែងលះគ្នាប្តីប្រពន្ធណា like នឹងដូច like any divorce ដូចជាការលែងលះគ្នាដទៃទៀតផងដែរ it was a painful business វាគឺជាការងារដ៏ឈឺចាប់អញ្ចឹងពាក្យ it was វាគឺជាវាមកពី it is អតីត it was a painful business painful នោះប្រែថាដល់ឈឺចាប់ដែលពោពេញទៅដោយការឈឺចាប់ហើយពាក្យ business ហ្នឹងមុខជំនួញឬយើងប្រើម្យ៉ាងទៀតការងារអញ្ចឹងការងារផ្សេងរឿងរ៉ាវផ្សេងក៏ពេលខ្លះគេប្រើ business នឹងដែរ it was a painful business វាគឺជាការងារដ៏ឈឺចាប់ but ប៉ុន្តែ I put it all behind me ប៉ុន្តែខ្ញុំឈប់គិតពីវាអញ្ចឹងពាក្យ put អីមួយ behind មានន័យឈប់គិតប៉ុន្តែខ្ញុំឈប់គិតពីវាទាំងអស់ឥឡូវហ្នឹងអូខេ put it all behind me មានន័យថាខ្ញុំទុកវាពីក្រោយខ្នងខ្ញុំមានន័យខ្ញុំឈប់គិតពីវាណាឥឡូវនេះ I don't want to talk about it anymore let's put it behind I don't want to talk about it anymore ខ្ញុំមិនចង់និយាយអំពីវាទៀតទេ I don't want to talk ខ្ញុំមិនចង់និយាយ about it អំពីវា anymore ទៀតទេ let's put it behind តោះយើងឈប់គិតពីវាទៅទុកវាចោលទៅ put something by វាជាប្រភេទ phrasal verb ប្រែថាសន្សំដូចជាពាក្យ put something aside put something by ឬក៏ពាក្យ save សន្សំយើងមានពាក្យច្រើនណានេះឥឡូវយើងមានពាក្យ put something by to save an amount of money to use later to save មានន័យសន្សំលុយមួយចំនួនដើម្បីប្រើប្រាស់នៅពេលក្រោយអញ្ចឹងពាក្យ to save ហ្នឹងពាក្យ save ហ្នឹងគឺសន្សំហ្មងពាក្យហ្នឹងណា earn amount ហ្នឹងចំនួន amount of money គឺលុយមួយចំនួន to use later ដើម្បីប្រើប្រាស់នៅពេលក្រោយ I try to put by a few dollars every week ខ្ញុំព្យាយាមសន្សំនេះ put by a few dollars លុយ2-3ដុល្លារ every week រៀងរាល់សប្តាហ៍ If you want to be rich you have to put by some money every day if you want to be rich ប្រសិនបើអ្នកចង់មាន if you want to be rich នឹងមានណា if you want to be rich ប្រសិនបើអ្នកចង់មាន you have to put by អ្នកត្រូវសន្សំ money សន្សំលុយ every day រាល់ថ្ងៃអូខេអញ្ចឹងបងប្អូនមេរៀនយើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនា Thank you very much for your watching and I hope see you the next lesson. Don't forget to subscribe, to share and I wish all of you have a good health, okay? ចឹង complete subscribe, complete share ហើយជូនពលលោកអ្នកមានសុខភាពល្អ Bye bye.